ទូរឿងរ៉ាវមួយដែលគួរឲ្យភ្ញាក់ផ្អើលនៅលើទឹកដីប្រទេសថៃតាក់ទងជាមួយនឹងការហែមឈូសយើទៅកប់បាត់ស្រាប់តែឪពុកចង់ឃើញមុខកូនស្រីជាលើកចុងក្រោយបាត់ពេលនោះក៏បានធ្វើការបើកក្តារមឈូសមើលមុខឃើញហើយពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែទឹកមុខកូនស្រីរបស់ខ្លួននឹងគឺនៅស្រស់ញញឹមនេះគឺជារឿងរ៉ាវមួយភ្ញាក់ផ្អើលមិនថានៅប្រទេសថៃឬក៏នៅប្រទេសខ្មែរទេគឺតែងតែកើតមានឡើងជារឿយៗក្រោយពេលដែលក្រុមគ្រួសារនៃសាកសពបាត់មិនមានការអស់ចិត្តបាត់ជាពិសេសគឺការស្លាប់សាច់ញាតិហើយការមើលមុខជាលើកចុងក្រោយនោះគឺដៃជើងនៅទន់មុខនៅស្រស់ញញឹមអញ្ចឹងហើយបានជាមានការលើកសាកសពយកមកធ្វើបាត់មកធ្វើចលនាបាត់ច្បាច់ដៃច្បាច់ជើងដើម្បីឲ្យដឹងខ្លួនដោយសារតែការមិនអស់ចិត្តអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំនឹងធ្វើការជម្រាបជូននៃព័ត៌មានលម្អិតតែម្ដងដើម្បីឲ្យប្រិយមិត្តទាំងអស់គ្នាដឹងកាន់តែច្បាស់ដូចតទៅមានហេតុការណ៍ចម្លែកមួយក៏ក្រើកលើបណ្ដាញសង្គម Facebook ក្រោយពេលដែលឃើញមានការแชร์តតគ្នាក៏ក្រឹកក្រែងតាក់ទងជាមួយនឹងការបាត់បង់ជីវិតរបស់នារីរូបស្រស់ម្នាក់រឿងរ៉ាវនេះគឺបានកើតឡើងនៅឯខេត្តស៊ីសាកេតនៅលើទឹកដីប្រទេសថៃកាលពីពេលថ្មីៗកន្លងទៅបើតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានថៃដែលមានឈ្មោះថា sanok.com បាទបើតាមសារព័ត៌មានអាខាងលើបាទនិយាយក៏ដូចជាបានចុះផ្សាយថាមាននារីម្នាក់បានបាត់បង់ជីវិតចំនួន3ថ្ងៃមកហើយប៉ុន្តែរូបរាងកាយរបស់នាងគឺមិនមានការធំក្លិនអ្វីតតែសោះបែរជានៅមើលទៅគឺសភាពធម្មតាដូចជាមនុស្សដេកលង់លក់ទៅវិញលុះពេលដែលសាច់ញាតិទាំងអស់មានការងឿងឆ្ងល់ជាខ្លាំងក៏បានធ្វើការសម្រេចចិត្តបើកក្តារមឈូសមើលម្ដងទៀតក៏ឃើញនៅមុខមាត់របស់នាងគឺនៅស្រស់ញញឹមដដែលហើយទើបសម្រេចចិត្តមិនបញ្ជាតាមការកំណត់នោះទេរហូតត្រូវបានពន្យាពេល2ថ្ងៃបន្ថែមទៀតទើបរាងកាយរបស់នាងចាប់ផ្ដើមរឹងនិងមានក្លិនបណ្ដើរបណ្ដើរជាចុងក្រោយទើបសាច់ញាតិសម្រេចចិត្តបញ្ជាតាមប្រពៃណីទៅយ៉ាងណាមិញនៅពេលដែលពួកគេបានអញ្ជើញព្រះគ្រូបាទសូមអធិស្ឋានបាទអញ្ជើញគ្រូពេទ្យម្នាក់ដែលមានឈ្មោះថាចារផាត់បាទមកកាន់វត្តដើម្បីធ្វើការពិនិត្យមើលលោកចារផាត់បាននិយាយសន្និដ្ឋានផងដែរថាអាការៈដែលនាងបង្ហាញចេញមកនៅមុននេះនៅមុនពេលដែលខ្យល់គឺនាងអត់ថប់ដង្ហើមទើបបញ្ឈរភ្នែកយ៉ាងដូចនេះតែនាងគឺពិតជាបានចែកឋានបាត់ទៅហើយត្បិតតែគ្រូពេទ្យបញ្ជាក់ប្រាប់យ៉ាងនេះក្តីតែសាច់ញាតិបានលុបចោលនៅពិធីបុណ្យបូជាបាននៅកាលពីថ្ងៃទី8ខែតុលាកន្លងទៅដែលយកសពរបស់នាងមករសាទុកលោកគ្រែរហូតដល់ថ្ងៃទី10បាទថ្ងៃទី10នេះគឺទើបពួកគាត់សម្រាប់ចិត្តបូជាម្ដងទៀតព្រោះសភាពរាងកាយរបស់នាងគឺមានមិនមានការប្រែប្រួលតទៅសោះដោយសារតែខ្លួនប្រាណរបស់នាងគឺពីមុនហ្នឹងគឺទន់ល្វត់ល្វន់ប៉ុន្តែក្រោយពេលដែលសម្រាប់ចិត្តទុក2ថ្ងៃបន្តទៀតក៏ចាប់ដើមរឹងនិងមានក្លិនបន្តិចបន្តួចហើយពួកគាត់ក៏អស់ចិត្តក៏សម្រាប់ចិត្តនៅក្នុងការឲ្យគេបូជាតែម្ដងទៅនេះបើយោងតាមការអះអាងរបស់ម្ដាយនារីដែលបានបាត់បង់ជីវិតនេះហើយរីឯនាងម្នាក់ដែលមានឈ្មោះថានាងថនសយកៅចាន់ជាបងប្អូនរបស់សពបាននិយាយថាកាលពីពេលដែលបើក្តារមឈូសនៅថ្ងៃទី8ប្រសិនបើឃើញសពមានសភាពរាងកាយដូចថ្ងៃនេះក៏មិនបារម្ភអ្វីនោះដែរអាចនឹងបូជានៅថ្ងៃនោះតែម្ដងតែអ្វីដែលឃើញនោះគឺមានសភាពនៅស្រស់បោះទើបនាំគ្នាផ្អើលឆោឡោបាត់លើកនាងចេញធ្វើចលនានឹងធ្វើឲ្យបាត់នឹងធ្វើការអញ្ជើញគ្រូពេទ្យឲ្យមកពិនិត្យម្ដងទៀតដើម្បីឲ្យមានការអស់ចិត្តដោយសារតែបងស្រីរបស់នាងនឹងគឺបាត់បង់ជីវិតដោយមិនមែនដោយសារតែគ្រោះថ្នាក់ចរាចរណ៍ឬក៏ជំងឺអ្វីនោះទេដោយសារតែនាងនឹងគឺមានការថប់ដង្ហើមហើយក៏បានស្ទះខ្យល់បាត់ស្លាប់បាត់តែម្ដងអញ្ចឹងធ្វើឲ្យក្រុមគ្រួសារគឺពិតជាមិនអស់ចិត្តនោះទេបាទដូច្នេះរឿងរ៉ាវមួយនេះមិនមែនត្រឹមតែកើតឡើងនៅប្រទេសគេទេបាទស្រុកខ្មែរយើងក៏តែងតែមានការកើតឡើងបែបហ្នឹងដែរបាទប្រិមិត្តពុកម៉ែបងប្អូនប្រហែលជាឃើញលើបណ្ដាញសង្គម Facebook កាលពីមុនហើយតាក់ទោជាមួយនឹងបរិសម្នាក់ដែលបានបាត់បង់ជីវិតហើយក្រុមគ្រួសារហ្នឹងក៏មិនអស់ចិត្តដូចគ្នាក៏បានលើកយកមកចុះវិញធ្វើចលនាប៉ុន្តែការបាត់ទូបីជាជួយយ៉ាងណាក៏ដោយបាទនៅតែមិនអាចជួយបានហើយចុងក្រោយនៅតែគេសម្រេចចិត្តនៅក្នុងការបូជាដដែលអញ្ចឹងរឿងរ៉ាវដែលគួរឲ្យភ្ញាក់ផ្អើលមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ពីឆានែលយើងខ្ញុំសូមអរគុណសូមជម្រាបលា